អានេះគេឲ្យដើរកាត់បន្លាយមើលបន្លាយដើម្បីឲ្យវាជោគជ័យតទៅទៀតយើងត្រូវចូលរួមទាំងអស់គ្នាអញ្ចឹងខ្ញុំសន្យាថាទោះជាយ៉ាងម៉េចក៏ដោយខ្ញុំនឹងដាច់ខាតខិតខំខិតខំឲ្យខិតខំទៀតត្រូវឲ្យចេញបន្លាយហ្នឹងប៉ុន្តែវាមកដល់កញ្ញាញ់សក់ហ្នឹងអាកន្លែងហ្នឹងមើលតែមើលមើលឲ្យដឹងថារសជាតិបន្លាយយ៉ាងម៉េចអញ្ចឹងបានថាស្អីក៏ដោយទី1ស្ដារបន្លាយក៏ដោយធ្វើអីក៏ដោយការដឹកនាំព្រោះការដឹកនាំឲ្យបញ្ជានេះខ្លាំងណាស់បញ្ជាពីណាពីឪពុកម្ដាយគេហៅថាឪពុកម្ដាយផ្ទាល់ណាអាដាមពុកម្ដាយផ្ទាល់ពីណាអាដាមខួងសេងទី2ចវាយខណ្ឌតែបញ្ជាឲ្យដាច់ប៉ាត់ធ្វើអីក៏បែកដែរហើយមួយទៀតការចូលរួមរបស់ប្រជាពលរដ្ឋបញ្ជាហើយអីហើយតប្រជាពលរដ្ឋគ្រប់ត្រូលដូចចឹងឲ្យតែប្រជាពលរដ្ឋសប្បាយចិត្តគ្រប់ត្រូលសម្បូរស្បៀងហ្នឹងគ្រាន់តែមកហូបចុកគ្រាន់តែការងារហូបចុកអត់ខ្វះអាហ្នឹងគេហៅថាការចូលរួម បាទអត់ចេះរីងស្ងួតទេឲ្យតែប្រជាពលរដ្ឋចូលរួមអញ្ចឹងកន្លែងនេះខ្ញុំអរគុណទីមួយខ្ញុំជួបមុខឲ្យលោកអភិបាលខណ្ឌពោធិ៍សែនជ័យជួបមុខឲ្យប្រជាពលរដ្ឋសូមអរគុណទៅដល់អាយដាមខុងសេងអបាលរាជធានីភ្នំពេញជួយព្រេងផងជួយលើកកម្លាំងចិត្តណាសំខាន់ណាស់ហើយនឹងថ្នាក់ដឹកនាំជាតិធំធំខ្ញុំសូមអរគុណដល់ថ្នាក់ដឹកនាំជាតិរបស់យើងដែលបានគិតគូរពីរឿងប្រជាពលរដ្ឋខ្លាំងណាស់គិតគូរប្រជាពលរដ្ឋយើងខ្លាំងណាស់ហើយប្រជាពលរដ្ឋយើងឆ្នាំនេះ ប្លែកហ្មងប្លែកនឹងការចូលរួមហ្នឹងហ្មងអឺអត់ដឹងកន្លែងហ្នឹងល្អបែកឃើញទេអានេះគេឲ្យដើរកាត់បន្លាយមើលបន្លាយទៅទៀតបងសវណ្ណទៅទៀតអត់មានបន្លាយទេគេបន្លាយគោកស្ញែងអស់ហ่ะ នេះផ្លូវកែប អានេះផ្លូវកែបឯងមិនមែនទៅជាផ្លូវបន្លាយអានេះផ្លូវកែប នេះដើមផ្លូវកែប នេះអានេះមកដល់គល់ឈើអាហ្នឹងអាហ្នឹងតិចទៀតវាដើរមកអញ្ចឹងវាទាញអាលបងហ្នឹងបាក់ នេះបែបផ្លូវកែប ហើយដល់លបងហ្នឹងបាក់ ចាំ សកត់នៅលើទឹកអត់ហូរអញ្ចឹងអាហ្នឹងគោកស្ញែងអញ្ចឹងឃើញទេ ខ្ញុំឡា នៅលើឥឡូវដល់គោកអានេះហុងណាស់មានទឹកនៅក្រោមបើឥឡូវវាបន្លាយអីអស់ បែបផ្លូវកែបអីទៅ អូយល្ងាចមិញបានរាយការណ៍ជូនលោកអភិបាលខណ្ឌរួចអស់ហើយឲ្យបញ្ជាពីអាហ្នឹងព្រោះយើងរាល់ដងយើងខ្ចីដីគេទឹកហូរហូតកាត់ដីគេ ដីផ្ទះ ដីស្រះគេព្រោះឥឡូវឲ្យវាទៅជាលំនាំមកខាងនេះវិញអានេះវាយូរឆ្នាំឲ្យទៅជាបន្លាយពិតប្រាកដហ្មងគ្រាន់តែថាតួយ៉ាងម៉េចក៏ដោយត្រូវតែតស៊ូឲ្យតែមេភូមិលោកចៅសកាត់រងទី1លោកសេងរតនានេះខំហើយជាមួយមេខ្យល់ហើយនឹងក្រុមការងារទាំងអស់ត្រូវធ្វើដាច់ខាតជំនះទាំងអស់ឲ្យតែប្រជាពលរដ្ឋចូលរួមហើយហើយថ្នាក់ដឹកនាំពិសេសអមអាយដាមខួងសេងលោកជួយកម្លាំងចិត្តជួយព្រេងជួយថវិកាដើម្បីជំរុញហើយជំរុញទៀតហើយជួបមុខនឹងដែរក៏ខ្ញុំសូមអរគុណប្រជាពលរដ្ឋទាំងអស់គ្នាទាំងក្នុងស្រុកទាំងក្រៅស្រុកឥឡូវចាប់អារម្មណ៍ខ្លាំងណាស់ចាប់អារម្មណ៍ណាស់រឿងបន្លាយរបស់ខ្ញុំស្ដារហ្នឹងហ្មងអញ្ចឹងឲ្យដើម្បីឲ្យវាជោគជ័យតទៅទៀតយើងត្រូវចូលរួមទាំងអស់គ្នាហើយដើម្បីឲ្យខ្ញុំនេះគេហៅថាញញួរប្រជាពលរដ្ឋនេះញញួរប្រជាពលរដ្ឋនេះឲ្យបានជោគជ័យទៅតាមគេហៅថាការលើកទឹកចិត្តរបស់ថ្នាក់ដឹកនាំជាតិថ្នាក់ដឹកនាំកម្ពុជាកម្ពុជាមានសម្ដេចបវរហ៊ុនម៉ាណែតនិងលោកជំទាវបានបាយផងពីរពេលមួយអាទិត្យអឺឯកឧត្តមអភិសន្តិបណ្ឌិតសសខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃឯកឧត្តមសៃសំអាល់ឧបនាយករដ្ឋមន្ត្រីក្រសួងដែនដីហើយដែលជាអាណាព្យាបាលផ្ទាល់គឺឯកឧត្តមខួងសេងលោកយកចិត្តទុកដាក់ខ្លាំងណាស់ហើយនឹងជាមួយលោកអភិបាលខណ្ឌខ្ញុំអញ្ចឹងខ្ញុំសន្យាថាទោះជាយ៉ាងម៉េចក៏ដោយខ្ញុំនឹងដាច់ខាតខិតខំខិតខំឲ្យខិតខំទៀតត្រូវឲ្យចេញបន្លាយហ្នឹងប៉ុន្តែវាមកដល់កញ្ញាញ់សក់ហ្នឹងអាកន្លែងហ្នឹង អានេះតួប្រូបើនេះនេះអានេះគេហៅបន្លាយតួប្រូមួយបាទឥឡូវបន្លាយវាគោកអស់ហើយអានេះចោមចៅមួយខាងនេះចោមចៅពីរនេះខាងស្ដាំខាងស្ដាំចោមចៅមួយខាងឆ្វេងចោមចៅពីរអូយចាត់ទៅមកតោះមីងមីងចេញទៅមើលតិចមើល ចាចា ស្ពានចាំស្នេហ៍មកខាងនេះនេះឃើញវាអស់អាលីងហ៎វាគោកអស់ហ្មងអានេះគេហៅបន្លាយតួប្រូចោមចៅពីរត្រូវស្ដារហ្នឹងមួយខ្សែទៀតអានេះអូផ្លូវពីជាតិលេខ3មកបងជាតិលេខ3ជាតិលេខ4មកតាមហ្នឹងជួយមួយអាបន្លាយរបស់យើងមើលបងឯងមើលគោកអស់ហើយហ្នឹងអេអត់យកខ្លីទេអត់យកប្រើឥឡូវឈប់ប្រើអាខ្លីទាញសានេះលេងឯងឲ្យពេលវេលាយូរតិចតែ ដល់បានជោគជ័យ បានជោគជ័យហ្មងហើយអានេះអូសទឹកធំហ៎នេះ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 ខ្ចីខ្ចីប្រឡោះគេប្រើណានេះខ្ចីបន្លាយគេប្រើងរត់ បាទកាយកាយអមបន្លា អឺនេះនេះនេះអ្នកចាំដីអានេះទៅខាងនោះហ្នឹងចង់ទៅទាទៅទៅ អមបងហូតដែរបាទ ទៅដល់ណានេះបុកដល់ណា នោះបបកាច់កាច់មកចេះទៅ អូមានកាច់មកកតុយដីទៀត បាទ អាហ្នឹងបន្លាយចាស់គេអញ្ចឹងណា ដើររួចទេ ហេបាច់ទេសួន បាទប៉ុន្តែពេលដែលបន្លាយនោះវាត្រូវទៅចែកទៅតាបុកត្រង់ទៅភ្លឹងទៅមកទៅដល់ដល់ផ្លូវទូប្រូយើង បាទ តែដល់ពេលហើយគេដូរ អូទិសដៅ ដូរទិសដៅមកហ្នឹងគេទុកហ្នឹងទុកអាបន្លាយហ្នឹងអាបន្ទូរបស់គាត់ពីនោះប៉ុណ្ណឹងប៉ុណ្ណឹង បាទអត់ទេតែធ្វើឲ្យទៅធំអានេះយកទៅអាចដីមកអស់មក បាទ ធ្វើបន្លាយឲ្យធំទៅឲ្យធំឲ្យជ្រៅទៅឲ្យធំឲ្យជ្រៅអាហ្នឹងអនុសាសន៍ឯកឧត្តមខួងស្រេង បានទុកបានទុក បាទអានេះជួយទប់ អានេះអត់ចូលដល់មកដីមេខាងនេះទេ អត់ទេអាហ្នឹងនោះអត់អីទេអានេះយើងខ្ចីដីគេគេប្រើអានេះដល់កាប់បានកាយចេញអាណាអូអានេះគេដាំស្អាតទៀតណាទឹកហូរខ្លាំង ចេញញ៉ាញ់ណា ហូរឡើងខ្ចីឥឡូវកាយពីលើមកតាមហ្នឹងតាមអាហ្នឹងបុកទៅបន្លាយតួប្រូបន្លាយតួប្រូមួយមានតួប្រូមួយតួប្រូពីរអានេះទឹកយើងមកវាងាប់នៅអញ្ចឹងអញ្ចឹង នេះឡៃហ្នឹងឡៃចម្រោះតង់ចុងក្រោយដល់មេ នៅចម្រោះអាងចម្រោះ ហើយខាងនោះគេដោះមកអញ្ចឹងហើយនេះមុន អត់ទេសារនេះកាយធំ ដល់ឡើង កាយធំដាក់ស្លងមកនេះកាយដាក់ស្លងមិនទៅរួច បានអត់ទៅ បាទអត់ទៅកាយម្សាឲ្យចប់ហ្មងខ្ញុំខំកាយថានិយាយគ្នាឬដាក់ស្លងដាក់អីមកដើម្បីចូលដើម្បីភ្ជាប់គ្នាទៅបន្លាយតួប្រូមួយឃើញវាកលឡៃហ្នឹងទឹកហើយបើយើងអត់ធ្វើទេបន្លាយហ្នឹងឃើញគោកស្ញែងអស់ខាងនោះគោកដីអស់គេបោះគេបាត់អស់បន្លាយហ្នឹងដូរទឹកដៅវិញឲ្យទឹកហ្នឹងឲ្យហូរទៅគៀនខាងនោះវិញបាទឥឡូវអានេះគោកស្ញែងអស់ហើយនេះគោកអស់ហើយអស់បន្លាយ យើងខ្ចីដីនេះប្រើទេ បាទខ្ចីដីប្រើទេអានេះខ្ចីដីគេខាងនេះប្រើទេ។